សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយបង្ហាញពីរបៀបធ្វើម៉ាស់បិទស្បែកមុខដែលជួយបំបត្តិអាចរុយយ៉ាងឆាប់រហ័សបំបត្តិមុខជាំបំបត្តិមុខមុននិងធ្វើឲ្យមុខរបស់យើងសស្អាតភ្លឺមាត់រលោងចាសម្រាប់គ្រឿងផ្សំដែលយកមកលាយបញ្ចូលគ្នាមានពងមាន់មួយគ្រាប់ចាពងមាន់នេះដែរយើងយកតែពណ៌ក្រហមទេម្សៅបន្លៃស្រស់ចាគ្រឿងផ្សំដែលធ្វើម៉ាស់គឺមាន2មុខសម្រាប់លាយបញ្ចូលគ្នាបងប្អូនងាយស្រួលនឹងរកទិញចាឥឡូវនេះបងប្អូនមកមើលពីការលាយបញ្ចូលគ្នាវិញចាម្សៅបន្លៃនេះដែរយើងដាក់ចុងស្លាបព្រាបាយចាកូរបញ្ចូលគ្នាឲ្យសព្វល្អចាបន្ទាប់ពីបងប្អូនលាយហើយនឹងកូរសពចូលគ្នាហើយរបៀបប្រើប្រាស់នៅលើស្បែកមុខចាបងប្អូនគ្រាន់តែលាងស្បែកមុខចេញឲ្យបានស្អាតជាមួយនឹងហ្វូមសិនហើយចាំយកម៉ាស់ដែលធ្វើហើយនឹងយកមកបិទនៅលើស្បែកមុខរបស់យើងចាហើយម៉ាស្សាថ្នមឲ្យសព្វបន្ទាប់មកទៀតក៏អបទុកចោល10នាទីហើយចាំលាងស្បែកមុខចេញជាការស្រេចអនុវត្តបែបនេះមួយសប្តាហ៍ឲ្យបាន2ដងចាធ្វើវាឲ្យបានទៀងទាត់នោះបងប្អូននឹងទទួលបានស្បែកមុខសស្អាតបំបត្តិអាចរុយយ៉ាងឆាប់រហ័សតែម្ដងចាឥឡូវនេះបងប្អូនមកមើលពីការលាបនៅលើស្បែកមុខរបស់ខ្ញុំសិន